សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel My Research ថ្ងៃនេះខ្ញុំនឹងនាំលោកអ្នកទាំងអស់គ្នាទៅស្វែងយល់ពីរឿងរ៉ាវសំខាន់មួយក្នុងប្រវត្តិសាស្ត្រខ្មែរនោះគឺមូលហេតុពិតនៃការបែកបាក់ក្រុងលង្វែកបន្ទាយលង្វែកដែលជាអតីតរាជធានីរបស់ខ្មែរត្រូវបានកសាងឡើងដោយព្រះបាទចន្ទរាជាក្រោយពេលដែលព្រះអង្គច្បាំងឈ្នះស្ដេចកនហើយត្រូវបានអ្នកប្រវត្តិសាស្ត្រជាទូទៅចាត់ទុកថាជារាជធានីដ៏រឹងមាំមួយមិនងាយនឹងវាយបំបែកបានប៉ុន្តែនៅឆ្នាំ1993នៃគ.សករាជក្នុងរាជព្រះសត្ថាដែលជាចៅរបស់ព្រះបាទចន្ទរាជាបន្ទាយលង្វែកដ៏អស្ចារ្យនេះត្រូវបានកងទ័ពសៀមវាយបំបែកបានដោយជោគជ័យចំពោះបញ្ហាបែកបាក់បន្ទាយលង្វែកនេះនៅក្នុងប្រវត្តិសាស្ត្រខ្មែរមានភាពស្រពឹកស្រពើយ៉ាងខ្លាំងដោយនៅក្នុងការយល់ឃើញរបស់ប្រជាពលរដ្ឋខ្មែរជាទូទៅនាសម័យបច្ចុប្បន្នគេថាវាបណ្ដាលមកពីប្រជាពលរដ្ឋខ្មែរកាលសម័យនោះមានភាពលោភលន់នាំគ្នាកាប់ឆ្ការព្រៃឫស្សីដែលជាកំផែងការពារក្រុងដើម្បីយកប្រាក់ដួងដែលសៀមបានប្រឡបិចបាច់ចូលនៅក្នុងគុម្ពឫស្សីរហូតធ្វើឲ្យកំផែងឫស្សីនោះពិទេកខ្ទីអស់តើនេះអាចជាមូលហេតុពិតប្រាកដដែរឬទេប្រសិនបើយើងត្រិះរិះពិចារណាឲ្យបានល្អិតល្អន់ទេយើងប្រកបជាយល់ឃើញថាវាដូចជាមិនសមហេតុផលតលទៅសោះដែលទេសជាតិមួយទាំងមូលរាជធានីមួយទាំងមូលបែរតែជាពឹងផ្នែកតែទៅលើគុម្ពឫស្សីប៉ុណ្ណឹងទៅវិញហើយថាតើកងទ័ពសៀមបាញ់ប្រាក់ដួងចូលក្នុងគុម្ពឫស្សីដោយរបៀបណាប្រើកំភ្លើងធំបាញ់ចូលឬក៏គប់ចូលហើយបើប្រើកំភ្លើងធំតើជាកំភ្លើងធំប្រភេទណាតើវាមានហើយឬនៅនាសម័យនោះម្យ៉ាងទៀតតើកំពែងឫស្សីនោះគ្មានផ្លូវចេញចូលទេឬមិនបានជាចៅសៀមមិនវាចូលតាមច្រកទ្វារទៅបើយោងតាមបណ្ឌិតអ៊ៀនសុផលក្នុងសៀវភៅកម្ពុជារវាងសៀមយួននិងអាណាព្យាបាលបារាំងសៀវភៅប្រវត្តិសាស្ត្រប្រទេសកម្ពុជារបស់លោក Ademale Claire និងសៀវភៅឯកសារប្រវត្តិសាស្ត្រសៀមរបស់លោក David Wyatt គឺបានបង្ហាញយ៉ាងគួរឲ្យទុកចិត្តបានថាបន្ទាយលង្វែកបែកបាក់ដោយសារតែកត្តាចំនួនដូចខាងក្រោម 1. វិបត្តិផ្ទៃក្នុងខ្មែរវិបត្តិផ្ទៃក្នុងនេះគឺកើតឡើងដោយសារតាព្រះសត្ថាទ្រង់បានផ្ទេររាជសម្បត្តិថ្វាយទៅបុត្រាច្បងរបស់ព្រះអង្គព្រះនាមជ័យជេដ្ឋាទី1ដែលមានប្រជជនត្រឹមតែ12ព្រះវស្សានិងបានតែងតាំងបុត្រាម្នាក់ទៀតដែលមានប្រជជន9ព្រះវស្សាឲ្យឡើងធ្វើជាឧបរាជនិងបានចាត់តាំងឲ្យអនុជព្រះអង្គព្រះនាមស្រីសុរិយោពើធ្វើជាព្រះឧបយុរាជដែលជាតំណែងមួយមិនអាចឡើងគ្រងរាជបានព្រះអង្គធ្វើបែបនេះដើម្បីការពារកុំឲ្យអនុជរបស់ព្រះអង្គអាចមានសិទ្ធិស្នងរាជបន្តពីទ្រង់បានព្រោះតែព្រះអង្គម្ចាស់អង្គនេះមានការស្រឡាញ់ពេញចិត្តពីគណៈមន្ត្រីរាជការនិងប្រជារាស្ត្រទូទៅការធ្វើបែបនេះបណ្ដាធ្វើឲ្យមន្ត្រីធំមួយចំនួនមិនពេញចិត្តយ៉ាងខ្លាំងប៉ុន្តែពួកគេមិនហ៊ាននិយាយអ្វីទាំងអស់ដូច្នេះហើយក៏ចាប់ផ្ដើមបោះបង់រាជកិច្ចនិងកិច្ចការជាតិចោលចាប់ផ្ដើមប្រកាន់បកពួករហូតបណ្ដាលឲ្យបែកបាក់សាមគ្គីរវាងក្សត្រនិងមន្ត្រីធ្វើឲ្យប្រទេសជាតិទាំងមូលធ្លាក់ទៅក្នុងភាពអនាធិបតេយ្យចុងក្រោយក៏ធ្វើឲ្យបាត់បង់ជំហរការពារជាតិទាំងស្រុង 2. ប្រតិបត្តិការយោធាដ៏ធំសម្បើមនិងលឿនដូចផ្លែកបន្ទោការធ្វើសង្គ្រាមជាមួយខ្មែរនៅពេលនោះស្ដេចសៀមនរេស៊ូបានការវាយប្រហារជាពីរមុខព្រួយដែលក្រុមទី1ធ្វើការវាយប្រហារតាមផ្លូវគោកមានចំនួនកងទ័ពជាង 10,000 នាក់តម្រីចម្បាំង800ក្បាលនិងសេះចម្បាំង 1,500 ក្បាលនិងចាប់ផ្ដើមធ្វើការវាយលុកចូលខេត្តខ្មែរនៅខេត្តនគររាជសីមារួចឈប់សម្រាកថង់3ថ្ងៃទៀតនិងបានកេណ្ឌកងទ័ពបន្ថែមទៀតបានជាង 10,000 នាក់ទៀតរួចបន្តវាយលុកលើរាជាណាចក្រខ្មែរដោយបន្តចូលតាមខេត្តបាត់ដំបងនិងឡោមព័ទ្ធបន្ទាយរបស់ព្រះឧបរាជនៅបន្ទាយបរិបូរនៅក្នុងខេត្តពោធិ៍សាត់រីឯក្រុមទី2បានបើកការវាយប្រហារតាមផ្លូវទៀនដោយបានសម្រុកចូលតាមខេត្តប្រសាទនិងខេត្តត្រលៀងមានកងទ័ពជើងទឹកចំនួន200សំពៅដែលកេណ្ឌពីនគរស្រីធម្មរានភៀតឆ្លោងសាអាក់ខ្លានិងឆាយាផ្ទុកទីហ៊ានជាង 20,000 នាក់និងមានកងទ័ពចាមចូលរួមចំនួន 10,000 នាក់
ដោយនាំមុខជាមួយនឹងសំពៅចម្បាំងទៀត150គ្រឿងដោយសារតែខ្មែរមានការបែកបាក់គ្នានិងមានចលាចលផ្ទៃក្នុងផងនោះទើបធ្វើឲ្យរាជការខ្មែរកែនទ័ពមិនទាន់គ្មានកម្លាំងគ្រប់គ្រាន់សម្រាប់ទប់ទល់ទើបបន្ទាយលង្វែកត្រូវបានសៀមវាយបំបែកបានជាស្ថាពរនៅឆ្នាំ1593នៃគ្រិស្តសករាជ 3. កត្តាសេដ្ឋកិច្ចនិងពាណិជ្ជកម្មជាការពិតណាស់កត្តាដែលធ្វើឲ្យកងទ័ពសៀមខ្លាំងគឺកត្តាពាណិជ្ជកម្មព្រោះតែការធ្វើពាណិជ្ជកម្មបានផ្សារភ្ជាប់ទៅនឹងទំនាក់ទំនងការទូតហើយដោយសារតែស្ដេចណារ៉េស៊ូមានទំនាក់ទំនងការទូតល្អជាមួយនឹងពួកអឺរ៉ុបទើបធ្វើឲ្យសៀមមានការរីកចម្រើនខ្លាំងបើយោងទៅតាមឯកសារប្រវត្តិសាស្ត្រសៀមបានលើកឡើងថានៅឆ្នាំ1511សៀមបានចុះសន្ធិសញ្ញាលើការផ្លាស់ប្ដូរពាណិជ្ជកម្មជាមួយនឹងប្រទេសប៉ូទុយហ្គាល់នៅក្នុងសន្ធិសញ្ញានេះដែរសៀមបានអនុញ្ញាតឲ្យជនជាតិប៉ូទុយហ្គាល់មានសិទ្ធិមកតាំងទីលំនៅព្រមទាំងអាចផ្សព្វផ្សាយសាសនារបស់ខ្លួននៅក្នុងប្រទេសសៀមបានទៀតផងនិងឆ្លើយតបនឹងសន្ធិសញ្ញានិងកោសម្បទានរបស់សៀមពេលនោះរដ្ឋាភិបាលប៉ូទុយហ្គាល់បានសន្យាថានឹងផ្ដល់កំភ្លើងធំតូចនិងគ្រាប់រំសេវព្រមទាំងអនុញ្ញាតឲ្យកងទ័ពប៉ូទុយហ្គាល់អាចចុះឈ្មោះធ្វើជាទាហានស៊ីឈ្នួលសៀមដើម្បីមកជួយបង្ហាត់បង្រៀនកងទ័ពសៀមឲ្យចេះប្រើអាវុធទាំងនោះទៀតផងដោយតាមរយៈការបកស្រាយខាងលើនេះស្ដាប់ទៅដូចជាសមហេតុផលជាងទោះជាវាមិនតាន់គ្រប់គ្រាន់ក៏ដោយរីឯរឿងប្រាក់ដួងនិងគុំឫស្សីនោះស្ដាប់ទៅដូចជារឿងប្រឌិតជាងរឿងនេះអាចទំនងកើតមានដោយសារមកពីអ្នកសរសេរប្រវត្តិសាស្ត្រមើលឃើញស្លាកស្នាមគុំឫស្សីដែលណក់ជុំវិញតំបន់លង្វែកនោះទើបធ្វើការសន្និដ្ឋានរួចសរសេររឿងក្រុងលង្វែកនេះឡើងដើម្បីឲ្យស្របទៅនឹងទិដ្ឋភាពចាក់ស្ដែងដូចជារឿងភ្នំនាងកង្រីនិងរឿងនាងរំសាយសក់នៅភ្នំសំប៉ៅជាដើមឬក៏អាចថាអ្នកសរសេរប្រវត្តិសាស្ត្រនោះចង់ទម្លាក់កំហុសទៅឲ្យប្រជារាស្ត្រដើម្បីបំវែងដានកុំឲ្យអ្នកជំនាន់ក្រោយស្ដីបន្ទោសទៅលើរាជវង្សានុវង្សខ្មែរនៅសម័យនោះតទៅដោយនេះខ្ញុំសង្ឃឹមថាអ្នកសិក្សាស្រាវជ្រាវក៏ដូចជាជនរួមខ្មែរជាទូទៅឈប់មានការយល់ច្រឡំហើយគួរសិក្សាលម្អិតរកមូលហេតុពិតបន្ថែមទៀតតាមបែបវិទ្យាសាស្ត្រមកធ្វើការបញ្យល់និងចេះទាញយកប្រយោជន៍សម្រាប់ពេលបច្ចុប្បន្ននិងម្យ៉ាងទៀតគួរឈប់មានគំនិតទម្លាក់កំហុសនិងធ្វើការស្ដីបន្ទោសទាំងស្រុងទៅប្រជារាស្ត្រខ្មែរនៅសម័យនោះតទៅបើបានចូលចិត្តនៅវីដេអូនេះសូមធ្វើការចុច like និង subscribe ដើម្បីទទួលបានវីដេអូប្រវត្តិសាស្ត្រខ្មែរថ្មីៗទៀតសូមអរគុណ